collecting 180 points, he stands at the podium as the winner in this class. Pro-Am runner battle. ជារឿងមួយគួរជាទីមោទនៈនៅទីបំផុតអត្តពលិកម៉ូតូទឹកកម្ពុជាដែលដឹកនាំដោយវីរៈកីឡាករសាលីអ៊ូម៉ឺតជម្រើសជាតិម៉ូតូទឹកកម្ពុជានិងជាអត្តពលិករបស់ក្រសួងមហាផ្ទៃសម្រាប់បានជោគជ័យសារជាថ្មីម្ដងទៀតក្រោយពីកូនក្រុមរបស់ខ្លួនដណ្ដើមបានមេដាយសរុបចំនួន5គ្រឿងក្នុងរួមមានមេដាយមាស3គ្រឿងប្រាក់1និងសំរឹទ្ធ1ពីការប្រកួតនៅក្នុងព្រឹត្តិការណ៍សយាមវ៉ារក្រាប់Asian Championship ជុំទី1ឆ្នាំ2024នៅទីលាន Nishikinohame ទីក្រុង Osaka ប្រទេសជប៉ុនអត្តពលិកដែលនាំមុខមាត់ជូនជាតិមាតុភូមិកម្ពុជានៅក្នុងការប្រកួតដោយដណ្ដើមបានមេដាយមានដូចជាទី1វីរៈកីឡាករម៉ូតូទឹករបស់ក្រសួងមហាផ្ទៃសាលីអ៊ូម៉ឺតដណ្ដើមបានមេដាយមាស1គ្រឿងលើប្រភេទវិញ្ញាសា Sport GP ទី2កីឡាករមីនអ៊ូស្ម៉ានដណ្ដើមបានមេដាយមាស1គ្រឿងទី3កីឡាករសាលីហ្វីលីនដណ្ដើមបានមេដាយមាស1គ្រឿងទី4កីឡាករកៃវ៉ាន់ស៊ីដែនដណ្ដើមបានមេដាយប្រាក់1គ្រឿងនិងទី5កីឡាករមីនមូស្តាន់ដណ្ដើមបានមេដាយសំរឹទ្ធ1គ្រឿងផងដែរសូមជម្រាបជូនផងដែរថាព្រឹត្តិការណ៍ប្រណាំងម៉ូតូទឹកសយាមវ៉ារក្រាប់ Asian Championship នៅទីក្រុង Nishikinohame ទីក្រុង Osaka ប្រទេសជប៉ុនជុំទី1ឆ្នាំ2024មានប្រទេសចូលរួមសរុបចំនួន17និងបានប្រព្រឹត្តទៅចាប់ពីថ្ងៃទី6ដល់ថ្ងៃទី9ខែមិថុនាឆ្នាំ2024សម្រាប់ជុំទី2ដែលជាជុំផ្ដាច់ព្រាត់នឹងត្រូវរៀបចំឡើងនៅព្រះរាជាណាចក្រថៃព្រឹត្តិការណ៍ខាងលើសហព័ន្ធកីឡាម៉ូតូទឹកកម្ពុជាបានបញ្ជូនកីឡាករសរុបចំនួន5រូបឲ្យទៅចូលរួមរួមមានវីរៈកីឡាករសាលីអ៊ូម៉ឺតកីឡាករមីនមូស្តាន់កីឡាករកៃវ៉ាន់ស៊ីដែនមីនអូស្ម៉ាន់និងកីឡាករសាលីហ្វីលីន